បាទសួស្តីបងប្អូននេះអំភ្លីថៃមកទឹកបាទសភាពនៅសំណុំដើមអានេះកំឡុងវា2400បាតយើងអាចវាយ5តកក100រកលាក់ទូសាឲ្យបួងក្រមសบายណាបាទកងដង8 10000ក្រមឬវល់ត្រង់ស្ទើវានឹងគឺ44ក្រមអមណាបាទកងហាល4រូបរាងវាតូចផ្លៃដមមបាទមិនក្រាស់ពេកមិនធ្ងន់ពេកបាទបងប្អូនត្រូវការអាចតាក់ទងបានណាបាទនេះយើងលេងលក្ខណៈគ្រួសារប៉ះណាអូខេមកសบายណាបាទ4ក្របក្រម105ទឹកបងប្អូនយកតវាយសងក៏បានដែរបាទ6ទៅ8ក្របអីលក្ខណៈយើងយកតវាយសងណា3ទឹកអីណាបាទប៉ុន្តែភ្លីនេះយើងលេងតាមចាស់ត្រូវហើយលក្ខណៈគ្រួសារសັບ2ក្របសង2ក្របអីអែមបាទនេះបាយដេរិចនឹងគ្រួសារហ្មងណាបាទបងប្អូនត្រកាអាចទទួលបានណាបាទហើយទីតាំងខ្ញុំនៅបាត់ដំបងណាបាទបងប្អូនជាច្រើនក៏សូមសាញនៅបាត់ដំបងបាទអ្នកខេតក៏មានអីវ៉ាន់លក់ដែរបងប្អូនណាអ្នកតាមខេតក៏យើងចេះលក់ដូរដែរណាបាទមិនមែនថាអ្នកទីក្រុងភ្នំពេញឯងបងប្អូនអត់ខមួយចំនួនសួរនៅណានៅបាត់ដំបងអូស្រែកចាចបាទអញ្ចឹងការទិញលក់ដូរតាមខេតឈិតឆ្ងាយវាមានបញ្ហានៅឆ្ងាយទេសំខាន់យើងអ្នកទិញពិតប្រកបអ្នកលក់គេពិតប្រកបនឹងអាចដោះដូរឲ្យបានពេលលុយមកគឺផ្ញើជូនយើងហើយបាទចេះអរគុណច្រើនបងប្អូនណាបាទ